Complex រកមើល sticker Acer Original លើ computer នៅពេលអ្នកទិញប្រេងរបស់ Cosmic ផ្ដល់ភាពជក់ចិត្តជានិច្ចដូចគ្រូតើឲ្យកូនអ្នកកាន់តែច្រើន Oppo F5 ថតរូបិនរបស់អ្នកស្មានជីវិតរស់រវើកដែលលោកស្រីអ្នកនាងកញ្ញាទទួលសេចក្តីជន់ក្រជាប្រិមិត្តរបស់ My TV ដែលកំពុងតែទស្សនានៅតាមកិច្ចឋានជាមួយនឹងកម្មវិធីថ្មីរបស់យើងខ្ញុំមេរៀនជីវិតមៃមិញលោកអ្នកក៏បានស្ដាប់ជាការធ្វើបទបង្ហាញការបញ្យលអំពីរបៀបនៃការទប់កំហឹងហើយនៅវគ្គនេះផ្ទាល់គឺយើងនឹងផ្ដល់ឱកាសជូនដល់បងប្អូនជាសិស្សជានិស្សិតនៅក្នុងកម្មវិធីយើងដែលបងប្អូនមានសំណាងល្អអាចមកចូលរួមកម្មវិធីរបស់យើងនៅទីនេះអញ្ចឹងអាចសាកសួរសំណួរតាក់ទងទៅនឹងបទពិសោធន៍ឬក៏ជីវិតផ្ទាល់ខ្លួនដែលថាហ៊ានឡើងឈរដើម្បីសួរសំណួរដល់ព្រះឯកជនដែលជាវាគ្មិនចាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់នៅខាងមុខបងប្អូនណាដែលមានចម្ងល់តាក់ទងទៅនឹងការខឹងការទប់កំហឹងគឺបងប្អូនអាចមានឱកាសសួរបាននៅវគ្គនេះ Acer ប្រើ Intercore Processor មានល្បឿនលឿននិងប្រសិទ្ធភាពខ្ពស់អស្ចារ្យ Acer មានម៉ូដែលលំដាប់ខ្ពស់ដែលប្រើបានទាំងការងារការសិក្សាលេងហ្គេមឬរាល់តម្រូវការដែលអ្នកចង់បានក្នុងគ្រឿងតែមួយកុំភ្លេចរងមួយ Sticker Acer Original លើ Computer នៅពេលដែលអ្នកទិញទទួលបាន DHA កាន់តែច្រើនសម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកទទួលបាន IC4 កាន់តែច្រើនដើម្បីជួយដល់ប្រព័ន្ធរំលាយអាហារមានដំណើរការល្អព្រមទាំងទទួលបានវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទនៅគ្រប់កាយទាំងអស់ដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនហ្វូមលាមុខត្រជាក់ Gatsby រូបមន្តពិសេសរួមបញ្ចូលគ្នារវាងហ្វូមនិងស្ក្រាមដែលមានប្រសិទ្ធភាពចូលសមានដល់រន្ធញើសខាងក្នុងកម្ចាត់ខ្លាញ់ដែលជាមូលហេតុបណ្ដាលឲ្យកើតមុនហ្វូមលាមុខត្រជាក់ Gatsby មាន5ប្រភេទសម្រាប់បញ្ហាស្បែកមុខទាំង5 Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 អេក្រង់ Full Screen ដោះសោដោយការ Scan មុខមានបច្ចេកវិទ្យា AI Beauty ថតរូបស្រស់ស្អាតបែបធម្មជាតិ Oppo F5 ថតរូបពិតរបស់អ្នកអ្នកឯកទេស Selfie ឈានមុខគេកោសឈ្នះកោសឈ្នះដេញកានកោសស្មាត5000រៀលឥឡូវនេះដើម្បីឈ្នះរង្វាន់ភ្លាមភ្លាមដូចជា iPhone 8ចំនួន5រង្វាន់ iPhone 5S ចំនួន100រង្វាន់និងភេសជ្ជៈ Mountain Dew ចំនួន2,500,000កំប៉ុងមានលក់នៅ Smart Shop និងគ្រប់កន្លែងលក់កានកោសដែលនៅជិតអ្នកបំផុតប្រញាប់ឡើងកោសឈ្នះកោសឈ្នះឥឡូវនេះកម្មវិធីបញ្ចប់ថ្ងៃទី31មីនា2018កណាសូមថ្វាយបង្គំព្រះដេកគុណម្ចាស់កណាចង់សួរតតិកូនថាកណាមានទម្លាប់អាក្រក់មួយមានចិត្តឆេឆាវនិងឆាប់ខឹងអ្នកដតីតើកណាគួរធ្វើដូចម្ដេចដើម្បីបំបត្តិទម្លាប់បែបហ្នឹងមនុស្សខឹងច្រើនគេប្រៀបដូចនឹងមនុស្សល្ហុងខ្ចីល្ហុងខ្ចីហ្នឹងតើកណាគេយកកញ្ចក់អីតិចប៉ះតិចហូរជួច្រើមកហ្មងហើយមនុស្សដែលខឹងច្រើនហ្នឹងជួយចិត្តដុតខ្លួនឯងឲ្យក្ដៅអ្វីអាចតកតងនឹងរឿងជំងឺផ្លូវកាយក៏ឲ្យធ្វើឲ្យឆាប់ខឹងដែរឧទាហរណ៍ថាអ្នកនឹងកើតជំងឺក្រពះអីចឹងគាត់តែគេនិយាយប៉ះបន្តិចគឺឆាប់ខឹងឆាវយើហ្មងបើអញ្ចឹងបើសិនជាមានជំងឺចាប់បាច់ទៅតែព្យាបាលជំងឺនឹងឲ្យជាសិនណាហ្នឹងហើយទី2បើយើងសំចិត្តខឹងហ្នឹងរឿយរឿយអាហ្នឹងយើងចាប់ផ្ដើមដាស់តឿនខ្លួនឯងបើមាននៅលើអញ្ចាំងអីទៅសេដាក់ថាខឹងច្រើនដុតខ្លួនឯងឲ្យក្តៅតែសេពាកនឹងដាក់នៅលើអញ្ចាំងទៅជាការដាស់តឿនក្រៅរំលឹកខ្លួនឯងហើយទលាប់ពលឹមឡើងទៅណាមកណាហ្នឹងងើបពីគេងឡើងចាប់ផ្ដើមផ្សាយសេចក្តីស្រឡាញ់ជំនួសឲ្យភាពមួម៉ៅក្តៅកាហាយណាថាពលឹមឡើងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំរួចបានសុខរួចផុតពីទុក្ខហើយសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខមុននឹងនិយាយនឹងឆែកមើលបេះដូងសិនតើនិយាយដោយកំហឹងឬក៏និយាយដោយទឹកចិត្តល្អបើនិយាយដោយខឹងចាប់ផ្ដើមដោចាប់ផ្ដើមអូខឹងហើយខឹងហើយបើនិយាយពីរឿងគូដឹកគូតាមភ្លឺស្រែវិញម្ចាស់គូនឹងវាខូចណាវាចូលចិត្តស៊ីស្រូវវាចូលចិត្តស៊ីសតូងអញ្ចឹងតើយើងបើវាស៊ីសតូងយើងឆាប់ទាញវាមកយ៉ាងណាតកណាខឹងយើងចាប់ផ្ដើមអូអញខឹងហើយអញខឹងហើយអញខឹងហើយចាប់ផ្ដើមដឹងអញ្ចឹងដល់តែគាត់ដឹងអញ្ចឹងវាទប់ដូចជាយើងបើកឡានលឿនអញ្ចឹងគាត់បើកឡានលឿន
ដឹងថាលឿន150គីឡូម៉ែត្រក្នុង1ម៉ោងចាប់ផ្ដើមបន្ថយហ្គែបបន្តិចចាយ៉ាងណាគ្រាន់តែខ្ញុំដឹងថាខ្ញុំខឹងហើយបន្ថយបន្តិចចាហើយបើថានៅកន្លែងហ្នឹងទីមួយម៉ៃច្រើនដើរចេញបន្តិចសិនអាហ្នឹងរបៀបបន្ថយហ្នឹងគ្រាន់តែមិនទាន់ពន្លត់វាបានទេណាគ្រាន់តែបន្ថយយូរទៅយើងអាចហាត់ពត់លួតដំចិត្តយើងបានហើយអរគុណអូនបងប្អូនខាងមុខអ្នកណាមានសំណួរអីផ្សេងទៀតខ្ញុំកណាមានសំណួរចង់សួរទៅដឹកគុណថាមនុស្សម្នាក់ម្នាក់គេតែងតែខឹងអ្នកដតីតែចំណាយខ្ញុំកណាវិញតែងតែខឹងខ្លួនឯងអីចឹងនៅពេលណាដែលឧទាហរណ៍ថាខ្ញុំបាត់របស់ជាទីស្រឡាញ់ខ្ញុំតែមកទោសខ្លួនឯងថាហេតុអីបានធ្វើឲ្យបាត់វាមិនគួរណាខ្ញុំធ្វើឲ្យបាត់វាសោះព្រោះថាវាជារបស់ដែលខ្ញុំស្រឡាញ់ខ្លាំងបំផុតតើមានវិធីណាដែលអាចដោះស្រាយបញ្ហានេះបានណាដឹកគុណអរគុណបងស្រីអរគុណច្រើនសំណួរនឹងល្អខាងខ្លួនឯងលេចគុណភីច្រើនយើងអាចលើកលែងទោសឲ្យអ្នកដតីបាត់ប៉ុន្តែពេលខ្លះទៅអត់លើកលែងទោសឲ្យខ្លួនឯងទេអញ្ចឹងពេលយើងធ្វើខុសចាំបាច់ត្រូវតែប្រាប់ខ្លួនឯងថាវាជារបស់អតីតកាលរឿងហ្នឹងបានកើតឡើងរួចទៅហើយបើទោះជាយើងមួម៉ៅក្តៅក្រហាយស្ដាយក៏មិនអាចទៅយករបស់នឹងមកបានដែរបុព្វដិសារីជាអ្នកបើកទ្វារឲ្យសេចក្តីទុកពីអតីតៈមករស់នៅក្នុងបច្ចុប្បន្នតើកាលណាយើងមួម៉ៅយើងក្តៅក្រហាយយើងស្ដាយក្រោយមានន័យថាយើងស្ពាយសេចក្តីទុកតាំងពីអតីតៈរហូតមកដល់បច្ចុប្បន្នប៉ុន្តែឧទាហរណ៍ថាបើយើងគិតថាអើធ្វើម៉េចពេលខ្លះវាមានបាត់ពេលខ្លះវាមានបានពេលបាបឲ្យផលរបស់ក៏បាត់ទៅអាត្មាក៏មានចោលលួចអីវ៉ាន់នៅមុខគាត់ដែរអញ្ចឹងអាហ្នឹងយើងធ្វើម៉េចជីវិតហ្នឹងវាមានរឿងអញ្ចឹងប៉ុន្តែសួរថាបើយើងដេកក្តៅក្រហាយស្ដាយក្រោយទៅយើងបានសុខទេយើងបានសុខទេអត់បានសុខអញ្ចឹងយើងរៀនលើកលែងទោសឲ្យអ្នកដតីហើយកុំភ្លេចរៀនលើកលែងទោសឲ្យខ្លួនឯងហើយយកបញ្ហាហ្នឹងជាមេរៀនជាបទពិសោធន៍កុំឲ្យជន់ដានរឿងដដែលហើយបោះចោលទៅបើសិននិយាយពីរឿងសម្រាមដែលយើងបរិភោគឲ្យកតិកតិបាយទឹកអីដែលសល់យើងមិនមែនយកមកទុកក្នុងផ្ទះឲ្យស្អុយទេយើងយកទៅណាយើងយកទៅចាក់ចោលយ៉ាងណារឿងដែលវាមួម៉ៅក្តៅក្រហាយហួសទៅហើយហ្នឹងយកវាបោះចោលទៅកុំទុកនៅផ្ទះបើខ្មោចកប់ហើយកុំយកកុំសើគាស់វាមហិតពេកតែគាស់មហិតវាស្អុយយ៉ាងណារឿងដែលហួសហើយហ្នឹងឲ្យវារំលងបាត់ទៅអាហ្នឹងទើបយើងមិនសើកើតទុកអញ្ចឹងកុំសើស្ពីទុកតាមខ្លួនអរគុណណាស់សម្រាប់សំណួរដ៏ល្អនេះអញ្ចឹងមានបងអូនណាផ្សេងទៀតដែលមានសំណួរចាស់សូមជួយបងអូនប្រុសកណាសូមថ្លែងអរគុណគុំចាស់ថ្ងៃនេះកណាមានសំណួរមួយដែលសំណួរនោះគឺជាមិត្តភ័ក្តិរបស់កណាផ្ទាល់គេគឺជាមនុស្សម្នាក់ដែលនិយាយរួមទៅគឺមនុស្សដែលមួម៉ៅក្តៅក្រហាយនិយាយទៅបង្ហាញឲ្យយើងដឹងភ្លាមភ្លាមតែម្ដងមិត្តភ័ក្តិទាំងអស់គ្នាគេតែងតែបញ្ចូលណែនាំដាស់តឿនក៏ប៉ុន្តែគេនឹងនៅតែអត់កែប្រែនៅនិស័យបែបនេះទៅពេលអញ្ចឹងទៅកណាចង់សូមឲ្យបងគុំចាស់ជួយគាត់តែរកពាក្យបែបណាឬមួយក៏វិធីសាស្ត្របែបណាដើម្បីជួយដល់ម្នាក់នោះឲ្យកែនឹងឌីហ្សាញបែបនោះលោកបងអេគុនចាក្នុងនាមជាមិត្តភក្តិយើងអាចជួយជាយោបល់រឿយរឿយប៉ុន្តែអីឲ្យច្រើនគ្នាកុំឲ្យយើងតែម្នាក់មកចំណុចទៀតថ្មថាបើយើងអាចមានកម្មវិធីសម្រាប់ឧទាហរណ៍សំលេងអប់រំចិត្តសិភៅអប់រំចិត្តយកជូនជាកាដូជូនគាត់ឧស្សាហ៍ផ្ញើមេសសេជអីតកតងនឹងការអប់រំចិត្តរក្សាកំហឹងនឹងជូនគាត់បញ្យលណែនាំគាត់ឲ្យអស់ពីសមត្ថភាពរបស់យើងដែលយើងអាចមានបានបើមានសិក្ខាសាលាតកតងនឹងរឿងការអប់រំចិត្តអញ្ជើញគាត់ទៅចូលរួមគាត់ចង់មិនចង់ចេះតែអញ្ជើញគាត់ទៅចូលរួមទៅដើម្បីកែអត្តចរិតយើងជាអ្នកដតីមិនអាចកែឲ្យគេបានទេយើងមានសមត្ថភាពត្រឹមតែជួយណែនាំឲ្យគេប៉ុណ្ណឹងទេតាមបញ្ញាសតិបញ្ញាស្មារតីដែលយើងមានក្នុងនាមជាមិត្តភក្តិល្អប៉ុន្តែអ្នកដែលកែអត្តចរិតគឺមានតែខ្លួនគេផ្ទាល់ឯងបើគេមិនចង់កែយើងប្រឹងមិនខ្មិចក៏មិនអាចកែគេបានដែរអរព្រះគុណលោករស្មីនិងកញ្ញាទទួលស្នេហ៍ជននៅរាត្រីនេះគឺជារាត្រីដ៏ពិសេសមួយដែលយើងមានកម្មវិធីដ៏ថ្មីហើយក៏សង្ឃឹមថាលោកអ្នកទទួលបាននៅការស្ដាប់ដើម្បីយកទៅប្រើប្រាស់អនុវត្តនៅក្នុង
ជីវភាពប្រចាំថ្ងៃបានតាក់ទងទៅនឹងការទប់កំហឹងហើយក៏អរគុណដល់បងប្អូនបាញ់មេងដែលបានសួរសំណួរល្អល្អជាច្រើនចា៎ហើយនៅពេលនេះនាងខ្ញុំក៏សូមអរគុណដល់ទស្សនិកជនប្រិមិត្តរបស់ MyTV ដែលតែងតែគាំទ្រនិងពេញនិយមទស្សនានៅកម្មវិធីថ្មីរបស់ MyTV យើងខ្ញុំគឺ MyTV ឧត្តមសិក្សានៃវគ្គមេរៀនជីវិតដែលយើងមានផ្សាយផ្ទាល់ជារៀងរាល់រាត្រីថ្ងៃប្រហោះនៅសប្តាហ៍ក្រោយថ្ងៃប្រហោះលោកអ្នកនឹងបានស្ដាប់នៅប្រធានបទផ្សេងផ្សេងទៀតតាក់ទងទៅនឹងការអប់រំចិត្តចាការប្រាជ្ញូនៅបាត់សោតមេរៀនជីវិតធ្វើយ៉ាងណាឲ្យលោកអ្នករស់នៅឲ្យមានក្តីសុខជាងអ្វីជាងបច្ចុប្បន្នជាពិសេសប្រធានបទនៅរាត្រីនេះដែលលោកអ្នកដែលឧស្សាហ៍ខឹងឆាវឆាវក្រៅក្រោតសង្ឃឹមថាលោកអ្នកស្ដាប់នៅការធ្វើបាត់បង្ហាញយើងខ្ញុំហើយអាចយកទៅអនុវត្តនៅក្នុងជីវភាពប្រចាំថ្ងៃរបស់អស់លោកអ្នកបានចាអរគុណជាថ្មីម្ដងទៀតនៅពេលនេះខ្ញុំសាណាសូមអរគុណសូមជម្រាបលារាត្រីសួស្តី